ជាទីក្រុមនិងជាទីមិត្តរាយយើងខ្ញុំសូមជួបទូរស័ព្ទទៅកាន់ភ្នាក់ងារ ហើយរយៈពេលជាង1សប្តាហ៍ទៀតអ្នកត្រូវបានបញ្ជូនអ្នកទោសទាំងអស់ឲ្យត្រឡប់មកពន្ធនាគារខេត្តបន្ទាយមានជ័យវិញបាទសូមអរគុណលោកវរៈសនីតោហើយហ៊ីមសុផលប្រធានពន្ធនាគារខេត្តបន្ទាយមានជ័យលោកក៏បានប្រាប់ថាក្រោយពីទឹកជំនន់ត្រូវបានស្រោហើយក៏លោកបានបញ្ជូនអ្នកទោសនោះចំនួន 50 ແລະបាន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 
ហើយដល់ទីនោះគឺមាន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 
ប្រចាំការនៅក្នុងខេត្តសៀមរាបឬសាថ្មីថ្មីនេះខេត្តសៀមរាបក៏កំពុងតែទទួលរៀបចំភ្ញៀវទេសចរជាតិនិងអន្តរជាតិច្រើនហើយក្នុងនោះក៏បាននៅបណ្ដាក់ទុននៅតាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិបន្តទៀតដើម្បីមកចូលរួមនៅក្នុងខេត្តសៀមរាបក៏ដូចជាបង្កប់មុខរបរផ្សេងៗព្រោះថានៅក្នុងប្រទេសយើងគឺកំពុងតែមានដំណាក់ភាពក៏ដូចជាគេហៅថាអាចស្នាក់នៅបានដោយរលូនមិនមានបញ្ហាអីចប់ផ្សេងៗបាទ បាទសូមជួបមើលថាតើលោកគុតសៅមានរឿងអីរាយការណ៍ពីស៊ីមរៀបមកវិញបាទជំរាបសួរលោកគុតសៅបាទជំរាបសួរលោកបត្រានៅក្នុងសខាបាទបាទជំរាបសួរបាទហើយព្រឹកនេះមានព័ត៌មានអ្វីខ្លះអនុបីជំរាបជូនដល់ទូទស្សនិកជនរបស់យើងបានជាបាទបាទព្រឹកនេះខ្ញុំមានព័ត៌មានមួយគឺអភិបាលខេត្តស៊ីមរៀបបានសម្ដែងការគ្រប់គ្រងចំពោះការគ្រប់ប្រតិបត្តិជំរាបសួរសិស្សផ្សេងៗគ្នារបស់ប្រជាពលរដ្ឋប៉ុន្តែឯកឧត្តមរដ្ឋមានអភិបាលរដ
ូមចេញបាទអាយដំគឺមិនស្គាល់ពីបាលខេត្តទីមរៀបបានមានប្រសាទនៅក្នុងបទីសម្ពោធតអត្រប្រះអាគារសាសនាចក្រនៃព្រះយេស៊ូវគ្រីស្ទពុទ្ធបរិស័ទថ្ងៃចុងក្រោយនៃសាខាខេត្តទីមរៀបកាលពីថ្ងៃទី26ខែតុលាធម្មចក្រក្រុងទីនេះថារដ្ឋាភិបាលកម្ពុជាបានបើកទឹកទលាយជូនប្រជាពលរដ្ឋខ្មែរទាំងអស់ក្នុងការគោរពប្រតិបត្តិជំនឿសាសនាផ្សេងៗគ្នាដែលគេពេញចិត្តនិងជឿជាក់ពីព្រោះសាសនានឹងបានរស់ជានៅជាមួយនឹងគ្នាក្នុងសង្គមជាតិកម្ពុជាតែមួយដែលសង្គមរួមគ្នានឹងសុខសន្តិភាពប៉ុន្តែអាចឥដាមអភិបាលខេត្តបានតែអំពាវនាវឲ្យប្រជាពលរដ្ឋទាំងអស់កុំយកការគោរពសាសនាផ្សេងៗគ្នានឹងមកបង្កជម្លោះជាមួយប្រជាជនគ្នាឯងដែលវាធ្វើឲ្យប៉ះពាល់ដល់សន្តិសុខសង្គមនិងប្រជាជាតិផងដែរនោះបាទអលោក David Sisun ប្រធានបេសកកម្មនៃពុទ្ធនៃពួកបរិស័ទថ្ងៃចុងក្រោយប្រចាំអាទិត្យពេញនឹងលោកបានមានប្រសាសន៍ថាអាគីសាសនាចក្រនៃយេស៊ូវគ្រីស្ទនៃពុទ្ធនៃពួកបរិស័ទថ្ងៃចុងក្រោយសាខាខេត្តសៀមរាបនឹងអាចទទួលបរិស័ទចុងក្រោយបានចំនួន300នាក់ដែលរស់នៅក្នុងរបងខេត្តសៀមរាបនេះហើយអាគីនេះក៏មានគុណប្រយោជន៍សម្រាប់ពួកអ្នកការសាសនាយេស៊ូវនឹងមកពីបណ្ដាជំនួយរបស់លោកដែលមកទស្សនាខេត្តសៀមរាបនឹងអាចចូលប្រតិបត្តិផងដែរបាទហើយបើតាមរបាយការណ៍លោកបានបណ្ដាប្រធានទីធម្មការនៃសាសនាខេត្តសៀមរាបលោកបានដឹងថាសាសនាធម្មនៅខេត្តសៀមរាបនឹងមានចំនួន4ដែលជាប្រកបតែមានការគោរពប្រតិបត្តិនោះឯកណោះរួមមានព្រះពុទ្ធសាសនាយេស៊ូវគ្រីស្ទអ៊ីស្លាមពុទ្ធសាសនាមហាយាននិងសាសនាបាហាយបាទបាទបាទសម្រាប់ព័ត៌មានខ្ញុំគឺចប់ប៉ុណ្ណេះបាទបាទសូមអរគុណសូមជម្រាបលាលោកគុណសាយដែលបានធ្វើសេចក្តីរាយការណ៍តាក់ទងទៅនឹងការបោះសម្ពោធនៅគ្រឹះសាសនាដែលនៅក្នុងខេត្តសៀមរាបអរគុណបាទ
về lý có xong là mồm đá lúc mà trái cứ tình định như là cá cứ đo màu để từ mình chọc ra hỡi vì thế này cục về lý chun lúc biệt thí cái nhà sẽ lá một mình to chậm điều chun bỏ đồng biên để bẹp bòn tình đằng rương bật đồng mơ cứu sạ trả ra cho đồng rương sẵn cung xem là tình tiết đại cả là để bên đi trong bàn từ giờ khả trong bàn chân một ra xong o con xong cổ rục lý ngay ai chung chụp thì mình to tiết chọc vì mong bà mùi bất to từ